បាទសូមជម្រាបសួរប្រិមិត្ត VD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី28ខែសីហាឆ្នាំ2019នេះរួមមានអង្គការសិទ្ធិមនុស្សមួយរកឃើញថាសេរីភាពមូលដ្ឋានរងការគំរាមពីប្រព័ន្ធតុលាការនិងកងកម្លាំងអ្នកភូមិនៅឧត្តរមានជ័យចោទអាជ្ញាធរថាយកដីពួកគេទៅចែកឲ្យពលរដ្ឋផ្សេងប្រធានរាជបណ្ឌិតសភាថាកម្ចីមីក្រូហិរញ្ញវត្ថុមានតែ 1% ប៉ុណ្ណោះដែលគ្មានលទ្ធភាពសងបរិមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទសង្គមស៊ីវិលនិងរដ្ឋាភិបាលនៅតែខ្វែងគំនិតគ្នាទៅលើយន្តការជំរុញលើកម្ពស់សេរីភាពបញ្ចេញមតិពិសេសករណីចោះដោះស្រាយទំនាស់ដីធ្លីករណីនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចេញរបាយការណ៍មួយវាតម្លៃថ្មីទៀតថាសេរីភាពមូលដ្ឋាននៅកម្ពុជាកំពុងរងការយីយីពីប្រព័ន្ធយុត្តិធម៌និងកងកម្លាំងប្រដាប់អាវុធប៉ុន្តែការអះអាងនេះត្រូវបានច្រានចោលបាទព័ត៌មាននេះរីកាដល់លោកញឹមសុខនមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR ស្នើរដ្ឋាភិបាលឲ្យបញ្ឈប់ការប្រើប្រាស់កងកម្លាំងនឹងតឡាការយីយីទៅលើសេរីភាពមូលដ្ឋានគណៈខ្លួនរកឃើញថារយៈពេល1ឆ្នាំមកនេះអ្នកតស៊ូមតិនៅក្នុងចំនួនដីធ្លី105នាក់រងការគំរាមកំហែងគម្រោងឃ្លាំមើលសេរីភាពមូលដ្ឋានរបស់ CCHR ចេញផ្សាយកាលពីថ្ងៃម្សិលមិញបានកត់សម្គាល់ថាចាប់ពីខែសីហាឆ្នាំ2018ដល់ខែមិថុនាឆ្នាំ2019នេះអ្នកតវ៉ាដីធ្លី19នាក់ត្រូវបានចាប់ខ្លួន15នាក់ត្រូវបានកោះហៅ21នាក់ត្រូវបានឃុំខ្លួន45នាក់ហើយទៅសាកសួរនិង5នាក់ត្រូវបានតុលាការផ្តន្ទាទោស CCHR អះអាងថាការយីយីទៅលើសិទ្ធិមូលដ្ឋានមានបំរាមជួបជុំដោយសន្តិវិធីការបំបែកចេញពីទីកន្លែងជួបជុំការគំរាមកំហែងដោយវិធានការផ្លូវច្បាប់ការគំរាមចាប់ខ្លួនការវាយដំវិធានការផ្លូវច្បាប់នៃបទប្រព្រឹត្តបទប្រមាថរាជការសាធារណៈបំផ្លិចបំផ្លាញទ្រព្យសម្បត្តិសាធារណៈឬក៏បទញុះញង់ឲ្យមានអំពើហិង្សាករណីប្រើប្រាស់កងកម្លាំងគំរាមកំហែងទៅលើសេរីភាពមូលដ្ឋានវិញមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានលើកយកករណីចំនួនដីធ្លីមួយកន្លែងជាមួយនឹងក្រុមហ៊ុនកស៊ូនៅខេត្តក្រចេះកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2018ដែលថាពេលនោះកងកម្លាំងបានបាញ់រះទៅលើក្រុមអ្នកតវ៉ានាំឲ្យមនុស្ស4នាក់បានរងរបួសនៅថ្ងៃទី24ខែមករាឆ្នាំ2019នៅភូមិគូគីក្រុងព្រះសីហនុអង្គការឃ្លាំមើលសិទ្ធិមនុស្សមួយនេះបានលើកឡើងថាកងកម្លាំងសន្តិសុខបានបាញ់កំភ្លើងគ្រាប់ពិតរាប់សិបគ្រាប់ទៅលើអាកាសនិងទៅលើក្រុមអ្នកតវ៉ាដែលកំពុងតវ៉ាទាក់ទងទៅនឹងចំនួនដីធ្លីបង្កឲ្យបរិសុទ្ធម្នាក់ជាកម្មករសំណង់អាយុ28ឆ្នាំបានរងរបួសត្រង់ឆ្អឹងខ្នងមានឈាមហូរនៅលើដីនិងត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យCCHR បានចាត់ទុកថាបើទោះបីជាក្របខណ្ឌច្បាប់រឹងមាំក៏ដោយក៏សិទ្ធិជួបជុំសិទ្ធិតវ៉ាដោយសន្តិវិធីជាសិទ្ធិមូលដ្ឋាននោះត្រូវបានបំពេញក្នុងប្រទេសកម្ពុជាអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតបានឲ្យវីរីដឹងបន្ថែមថាអ្វីដែលអង្គការនេះបានបង្ហាញក្នុងរបាយការណ៍គឺចង់បង្ហាញការពិតទៅស្ថាប័នពាក់ព័ន្ធឲ្យជួយដោះស្រាយបញ្ហាដើម្បីធានាសិទ្ធិពលរដ្ឋដូចមានចែងក្នុងរដ្ឋធម្មនុញ្ញត្រង់មាត្រា41និងកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិមនុស្សត្រង់មាត្រា21របស់សម្ដេចនាយករដ្ឋមន្ត្រីតាំងពីឆ្នាំ2006មកដែលលោកបានលើកឡើងថានឹងមិនអោយប្រជាពលរដ្ឋណាម្នាក់ជាប់ពន្ធនាគារដោយសារតែការ
ទៀនទាឲ្យមានដំណោះស្រាយរបស់ពួកគាត់ទេអញ្ចឹងណាបាទអញ្ចឹងតឡាការនឹងគួរពិចារណាឡើងវិញឲ្យធ្វើឲ្យមានភាពយុត្តិធម៌ចំពោះគាត់ពួកកន្លងមកយើងក៏សង្កេតឃើញមកតែមានពីបណ្ដឹងអីហ្នឹងពួកគាត់ហ្នឹងច្រើនតែរងគ្រោះបន្តពីអ្វីប្រព័ន្ធតឡាការនឹងទៅទៀតណាអ្នកនំពីក្រសួងយុត្តិធម៌លោកជីនម៉ាលីនហៅរបាយការណ៍វាយតម្លៃរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានេះថាបានបង្ហាញតែបញ្ហាមួយជ្រុងហើយបានទម្លាក់កំហុសដាក់ទៅសមត្ថកិច្ចដែលខំប្រឹងប្រែងអនុវត្តច្បាប់ដើម្បីរក្សាសណ្ដាប់ធ្នាប់និងទប់ស្កាត់កុំឲ្យមានចលាចលក្នុងសង្គមបច្ចុប្បន្នក្រសួងយុត្តិធម៌គឺយើងជំរុញឲ្យមានការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ណាអញ្ចឹងទេការជួបជុំដោយសន្តិវិធីត្រូវតែការពារដោយច្បាប់ប៉ុន្តែការជួបជុំណាដែលពំពេញច្បាប់គឺត្រូវតែមានវិធីនៃការទប់ស្កាត់ទោះជាយ៉ាងណាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាផ្ដល់ជាយោបល់ថាដើម្បីធានាថាសេរីភាពនៃការជួបជុំត្រូវបានគោរពរដ្ឋាភិបាលគួរតែចូលរួមពិគ្រោះយោបល់ជាមួយនឹងសហគមន៍ដែលរងផលប៉ះពាល់និងឆ្លើយតបឲ្យបានទាន់ពេលមុនការតវ៉ាកើតឡើងត្រូវបញ្ជៀសការប្រើប្រាស់កងកម្លាំងបដាអាវុធនិងបញ្ឈប់ការរឹតបន្តឹងទាំងអស់លើសេរីភាពខាងជួបជុំដោយសន្តិវិធីការគំរាមកំហែងការបំផិតបំភ័យយាយីពីតុលាការបាទលោកនាងព័ត៌មានដាច់ដឡៃមួយទៀតដល់ថាពលរដ្ឋនៅក្នុងខេត្តរតនមានជ័យបានតវ៉ាទៅកាន់អាជ្ញាធរខេត្តបន្ទាប់ពីអាជ្ញាធរខេត្តបានយកដីរបស់ពួកគេចែកទៅឲ្យពលរដ្ឋផ្សេងបាទព័ត៌មាននេះរាយការណ៍លោកខុតសុគន្ធពលរដ្ឋមួយចំនួននៅស្រុកសំរោងខេត្តរតនមានជ័យចោទថាអាជ្ញាធរបានយកដីរបស់ពួកគាត់ទៅបែងចែកឲ្យពលរដ្ឋមួយក្រុមផ្សេងទៀតដែលមកពីខេត្តត្បូងឃ្មុំលោកថាញ້ອຍប្រាប់ VOD ថាអាជ្ញាធរខេត្តរតនមានជ័យបានយកដីអ្នកភូមិនៅឃុំកូនគ្រៀលទៅបែងចែកឲ្យពលរដ្ឋមកពីខេត្តត្បូងឃ្មុំដែលទទួលបានដីសម្បត្តិសង្គមគិច្ច២រន់លោកថាញ້ອຍបន្តថាគ្រួសារគាត់មានដីទំហំ15ហិកតាដោយបែងចែកទៅឲ្យកូនកូនចំនួន8នាក់សម្រាប់បង្កបង្កើនផលដោយចូលទៅកាន់កាប់តាំងពីឆ្នាំ1988រហូតមកប៉ុន្តែបច្ចុប្បន្នលោកថាត្រូវបានអាជ្ញាធរយកគ្រឿងចាក់ឈូសឆាយដីដើម្បីបែងចែកទៅឲ្យពលរដ្ឋផ្សេងដែលធ្វើឲ្យប៉ះពាល់ដំណាំស្រូវរបស់ពួកគាត់ជាច្រើនហិកតាថែមទៀតគោលនយោបាយដោះស្រាយអ្នកត្បូងឃ្មុំយកមកដាក់ឯនេះដាក់ទៅលើស្រូវខ្ញុំឯទីទៅប្រែរលឆ្នាំដីខ្ញុំកាន់កាប់តាំងពីឆ្នាំ98មកថាដីគនីរឹបពឿនហាត់មិនខ្ញុំយកទៅដាក់ទៅមកដាក់អុយលឺស្រោខ្ញុំបញ្ហានេះខ្ញុំសុំឲ្យអាដាមជាថារ៉ាដែលជាត្បូងឃ្មុំថាជាថារ៉ាចែកអុយសុំឲ្យអាដាមចោះមួយមឺផ្ទាល់ហើយដោះស្រាយមិនធ្វើឲ្យប្រជាពលរដ្ឋលេលហាមទេខ្ញុំពលរដ្ឋនៅភូមិខ្ទុំឃុំកូនគ្រែម្នាក់ទៀតអ្នកស្រីឋាននីនិយាយថាគ្រូសាគាត់មានដីទំហំ20ហិកតាដែលបែងចែកឲ្យកូន10នាក់នោះក៏ត្រូវបានអាជ្ញាធរដកហូតធ្វើជាដីសកម្មកិច្ចបែងចែកទៅឲ្យពលរដ្ឋមកពីខាងខេត្តត្បូងឃ្មុំផងដែរអ្នកស្រីបន្តថាករណីអាជ្ញាធរយកដីរបស់ពួកគាត់បែងចែកទៅឲ្យពលរដ្ឋផ្សេងនោះវាជារឿងអយុត្តិធម៌ហើយថាគ្រូសាគាត់នឹងប្រឈមការខ្វះខាតដោយសារពុំមានដីបង្កបង្កើនផលទៀនហើយថាកន្លងមកពលរដ្ឋដែលរងផលប៉ះពាល់ដីធ្លីក្រងគម្រងដីសម្បត្តិសង្គមកិច្ចនោះបាននាំគ្នាតវ៉ាឲ្យអាជ្ញាធរមូលដ្ឋានជួយដោះស្រាយដែរប៉ុន្តែពុំមានដំណោះស្រាយនោះទេអេម្សិលមិញយកអត្រាអីទៅអីដកធ្វើអស់មកក្នុងស្រុករបស់ខ្ញុំដល់នៅពេលនេះទៅអស់ខ្ញុំទៅពឹងណាបើអាជ្ញាធរលួចវិញចាស់ហើយសូមសមាជិកគ្រប់ជាន់ថ្នាក់ទាំងអស់ជួយរយទៅធ្វើឲ្យខ្ញុំផងព្រោះឲ្យនាងខ្ញុំមានដោះស្រាយមានដោះស្រាយប៉ុណ្ណោះឯងដែលអាចដោះស្រាយក្នុងជីវភាពក្រីក្ររបស់ខ្ញុំខ្ញុំជាពីអង្គការក៏ខ្ញុំបានត្រូវតែខ្ញុំមិនមានអ្វីដោះស្រាយក្រៅពីនោះទេព្រោះឲ្យខ្ញុំ
អ្នកស្រីអ្នកចំការអ្នកក្រអ្នកសន់មេឃុំកូនគ្រាលោកលឹងណុចសុំមិនធ្វើអត្ថាធិប្បាយលើរឿងនេះទេដោយលោកថាពាក់ព័ន្ធការសម្ដែងប្រដ័យសម្បត្តិសង្គមគិច្ចទៅឲ្យពលរដ្ឋខេត្តត្បូងឃ្មុំនោះជាសមត្ថកិច្ចរបស់អាជ្ញាធរថ្នាក់ខេត្តនិងថ្នាក់ជាតិបាទខ្ញុំដូចជាអត់បកស្រាយកើតទេពូអ្វីដែលកើតឡើងនេះមិនមែនត្រឹមថ្នាក់យើងទេចឹងណាយើងបកទៅក៏វាខុសគ្រឿងចឹងណាអភិបាលរងខេត្តឧត្តរមានជ័យលោកវ៉ាន់ប៉ារ៉ានីនមិនអាចសុំការឆ្លើយតបបានទេដោយលោកថាកំពុងជួបរវល់ប្រជុំជាមួយក្រុមប្រឹក្សាពិគ្រោះយោបល់នៅព្រឹកនេះមន្ត្រីការពារសិទ្ធិមនុស្សនៅសមាគមអាតហុកប្រចាំខេត្តឧត្តរមានជ័យលោកស្រីណារ៉ិនមានប្រសាសន៍ថាលោកកំពុងចុះស្រាវជ្រាវករណីនេះប៉ុន្តែយ៉ាងណាលោកថាប្រសិនបើករណីនោះកើតឡើងដោយប្រជាពលរដ្ឋចោទប្រកាន់មែនអាជ្ញាធរពាក់ព័ន្ធគួរតែសម្រោសម្រួលដោះស្រាយឲ្យពលរដ្ឋទទួលយកបានទាំងអស់គ្នាមន្ត្រីការពារសិទ្ធិមនុស្សរូបនេះបន្តថាក្នុងស្រុកសំរោងខេត្តឧត្តរមានជ័យនេះមានដីទំនេររាប់ពាន់ហិកតាផ្សេងទៀតដែលអាជ្ញាធរពាក់ព័ន្ធអាចធ្វើការបែងចែកឲ្យពលរដ្ឋកំពុងខ្វះខាតដីធ្លីសម្រាប់បង្កបង្កើនផលពិតប្រាកដបើសិនជាធ្វើសំទានគុំកិច្ចហ្នឹងតែយើងមើលដីកន្លែងណាដែលវាមានផលប៉ះពាល់ជាមួយអ្នកពូថាកម្មមានន័យថានៅក្នុងសង្កាត់កូនព្រៀងហ្នឹងយើងគិតស្គាល់ទៀតព្រោះដីហ្នឹងมันអស់ឯងប្រដៅ6000ហិកតាជាងហ្នឹងហើយនៅសល់ច្រើនអញ្ចឹងគួរតែលោកលែងមកមកវាជាប់គេថាជាប់នេះវាជាបញ្ហាកើតឡើងកើតឡើងនាំយ៉ាងណាបបញ្ញាគឺអាជ្ញាធរខ្លួនឯងទៅឲ្យថៃមួយទៀតខ្ញុំឲ្យទៅចោតទៅដល់ទៅអ្នកនេះអ្នកនោះថាខ្លួនឯងធ្វើការវាមិននិយាយរួមថាធ្វើឲ្យច្បាស់លាស់ហ្មងខ្ញុំឲ្យធ្វើហើយខ្ញុំឲ្យមានបញ្ហាហើយឲ្យមានបញ្ហាខ្ញុំឲ្យទម្លាក់សំខុសតាគេអានឹងវាមិនជាការល្អទេណាបើតាមអ្នកស្រីឋាននីអ្នកភូមិ116គ្រួសារនៅឃុំកូនគ្រាសុកសំរងកំពុងប្រឈមនឹងរងផលប៉ះពាល់ដោយសារគម្រោងប្រដីសម្បត្តិសង្គមគិច្ចរបស់រនតឲ្យពលរដ្ឋខេត្តត្បូងឃ្មុំដោយថាពួកគាត់មួយគ្រួសារមានដីចន្លោះពី5ទៅ10ហិកតាប៉ុណ្ណោះបាទលោករនាងកាលពីព្រឹកមិញប្រធានរដ្ឋបណ្ឌិតសភាកម្ពុជាលោកសុកទូចអះអាងថាក្នុងចំណោមប្រជាពលរដ្ឋដែលខ្ចីបំណុលពីមីក្រូហិរញ្ញវត្ថុគឺមានតែ 1% ប៉ុណ្ណោះដែលគ្មានលទ្ធភាពសងមីក្រូហិរញ្ញវត្ថុការលើកឡើងរបស់លោកគឺបានច្រានចោលទៅនឹងរបាយការណ៍របស់អង្គការក្នុងស្រុកចំនួន2ដែលបានលើកឡើងថាបំណុលរបស់ធនាគារមីក្រូហិរញ្ញវត្ថុគឺជាបំណុលដែលជញ្ជក់ឈាមពលរដ្ឋបាទព័ត៌មាននេះរាយការណ៍ដោយលោកត្រានតិចសេងប្រធានរាជបណ្ឌិតសភាលោកសុកទូចលើកឡើងថាពលរដ្ឋដែលគ្មានសមត្ថភាពសងលុយកម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានចំនួនតែ 1% ប៉ុណ្ណោះក្នុងចំណោមអ្នកខ្ចីជិត2លាននាក់ហើយថាការសិក្សាថ្មីនេះរបស់អង្គការក្នុងស្រុកមិនឆ្លុះបញ្ចាំងពីវិស័យមីក្រូហិរញ្ញវត្ថុទាំងមូលនោះទេតាមរយៈកិច្ចពិភាក្សាតក់ងូលនៅរាជបណ្ឌិតសភាព្រឹកមិញនេះលោកសុកទូចចាត់ទុកលទ្ធផលសិក្សាស្រាវជ្រាវរបស់អង្គការ Liga do និងសមាគមធាងត្នោតថាមិនផ្អែកលើមូលដ្ឋានវិទ្យាសាស្ត្រហើយថាកុំយកលទ្ធផលដែលគ្មានដំណើរភាពនោះទៅវាយប្រហារវិស័យមីក្រូហិរញ្ញវត្ថុទាំងមូលដើម្បីទាញយកផលចំណេញនយោបាយការព្រួយបារម្ភរបស់សង្គមស៊ីវិលជាទស្សនវិជ្ជានយោបាយច្រើនជាងមិនមែនជាទស្សនវិជ្ជាសង្គមទេព្រោះកាលណាសង្គមគេយក51បើមានបញ្ហា51អានឹងបានជាបញ្ហាចោលតែបើ 1% ហើយយើងយកមកដូចមកថាឥឡូវគាត់មាន28អ្នកមានបញ្ហាក្នុង 2.5 លានតើអានឹងវាជាស្អីអានឹងវាអត់ទៅទេវាអត់ទៅទេសូមឲ្យធ្វើការសិក្សាផ្អែកទៅលើវិទ្យាសាស្ត្រផងថាខ្ញុំយកអាមចំណុចនឹងទៅវាយគេការហ៊ានលើកឡើងបែបនេះរបស់លោកសុកទូចគឺបន្ទាប់ពីលោកបានចុះស្រាវជ្រាវលើកម្ចីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ7គ្រឹះស្ថានលើសំណាក់3000នាក់នៅ9ខេត្តក្រុងដោយផ្អែកលើគោលការណ៍4ចំណុចរួមមានវិធីសាស្ត្រស្រាវជ្រាវការផ្សារភ្ជាប់ការស្រាវជ្រាវទៅនឹងការអនុវត្តលទ្ធផលនិងក្រមសីលធម៌
ប្រធានក្រុមប្រឹក្សាភិបាលសមាគមហេរញ្ញវត្ថុកម្ពុជាលោកគៀបូរ៉ានបានលើកឡើងថារបាយការណ៍របស់អង្គការលីកាដូនិងសមាគមធាងត្នោតគ្មានដំណាភៀបនិងវាយតម្លាយតួលេខសិក្សាមិនត្រឹមត្រូវហើយនឹងខុសពីតួលេខរបាយការណ៍ពីខាងសមាគមលោកអប់សំអាតនាយករងអង្គការលីកាដូបានច្រានចោលការចោទប្រកាន់របស់លោកសុកទូចដោយថាការសិក្សារបស់អង្គការលីកាដូនិងសមាគមធាងត្នោតជាករណីសិក្សាលើបញ្ហាវិស័យនេះតែមួយផ្នែកប៉ុណ្ណោះគឺពោលគឺមិនឆ្លោះបញ្ចាំងពីបញ្ហាក្នុងវិស័យមីក្រូហិរញ្ញវត្ថុទាំងមូលនោះទេលោកថាការសិក្សានេះជាផ្នែកមួយដើម្បីក្រើនរំលឹកឲ្យភាគីពាក់ព័ន្ធធ្វើការដោះស្រាយជាបន្ទាន់ជុំវិញបញ្ហាដែលបានលើកឡើងកាលពីដើមខែនេះអង្គការលីកាដូនិងសមាគមធាងត្នោតបានចេញរបាយការណ៍ដែលមានចំណងជើងថាអន្តរាយដល់ទ្រព្យបញ្ចាំរឿងរ៉ាវបាត់បង់ដីធ្លីនិងរំលោភសិទ្ធិក្នុងវិស័យមីក្រូហិរញ្ញវត្ថុនៅប្រទេសកម្ពុជាដែលរកឃើញថាបំណុលមីក្រូហិរញ្ញវត្ថុនៅប្រទេសកម្ពុជាបានបណ្ដាលឲ្យកើតមានករណីរំលោភសិទ្ធិមនុស្សក្នុងកម្រិតធ្ងន់ធ្ងរជាលក្ខណៈប្រព័ន្ធរបាយការណ៍ដដែលនោះបានជ្រើសរើសយកគ្រួសារចំនួន28ធ្វើជាករណីសិក្សាហើយគ្រួសារទាំងនោះបានរងគ្រោះពីអំពើរំលោភសិទ្ធិមនុស្សជាច្រើនលើកច្រើនសារនិងឬក្នុងកម្រិតធ្ងន់ធ្ងរដោយសារតែជាប់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហើយបានបញ្ជាក់ថាវិស័យមីក្រូហិរញ្ញវត្ថុនេះរីកចម្រើនដោយពឹងផ្អែកលើប្រតិបត្តិការលក់ដីធ្លីដោយការបង្ខិតបង្ខំពលកម្មកុមារចលនាចំណាក់ស្រុកដោយជាប់បំណុលនិងអំពើរំលោភបំពានផ្សេងៗទៀតបាទប្រិមិត្តជាទីមេត្រីលោកពៅសរតដែលរងរបួសដោយគ្រាប់កំភ្លើងត្រូវឆ្អឹងខ្នងក្នុងការប៉ះទង្គិចរវាងក្រមពលរដ្ឋនិងសមាគមចម្រុះខេត្តប្រសែនុកាលពីថ្ងៃទី7ខែមុនរហូតមកដល់ពេលនេះនៅតែមិនអាចកម្រើកបានដដែលដោយបន្តដេកទៅលើគ្រែនិងកំពុងសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពមួយក្នុងខេត្តបាត់ដំបងនិយាយមួយមួយលោកពៅសរតបានប្រាប់វាឌីកាលពីម្សិលមិញថាលោកនៅតែមានអាការៈឈឺក្នុងខ្លួនចាប់ពីចុងដង្ហើមចុះក្រោមគឺស្ពឹកមិនអាចកម្រើកបានឬងើបអង្គុយបានដោយខ្លួនឯងឡើយបរោះវ័យ28ឆ្នាំរូបនេះបារម្ភខ្លាចធ្លាក់ខ្លួនពីការបែបនេះអស់មួយជីវិតខណៈក្រុមគ្រូពេទ្យបានប្រាប់ថាត្រូវចំណាយពេលវេលាយូរទៀតទើបអាចដើរបានបរោះកំព្រីឪពុកនឹងកំពុងរស់នៅពីអ្នកម្ដាយដែលមានជីវភាពខ្វះខាតបានឲ្យដឹងថាខ្លួនពិការមិនអាចកម្រើកបានគ្រួសាររបស់គាត់ក៏កំពុងខ្វះខាតថវិកាសម្រាប់ចាយវាយប្រចាំថ្ងៃផងដែរបន្ទាប់ពីខ្លួនត្រូវក្រកំភ្លើងនោះខណៈដែលម្ដាយមានវ័យចំណាស់ក៏មិនអាចប្រកបរបរធ្វើអ្វីបានបាទលោកនាងកាលពីថ្ងៃទី24ខែមករាសមាជិកចម្រុះខេត្តប្រសែនុប្រមាណ300នាក់ដឹកនាំដោយព្រះរាជអាជ្ញារងខួតវិចិត្រនិងអភិបាលរងខេត្តផៃប៊ុនវណ្ណៈបានចុះអនុវត្តសាលដីការរបស់តុលាការកំពូលស្ថិតនៅក្នុងភូមិកូគីឃុំបិត្រាំងស្រុកព្រៃនប់ខេត្តប្រសែនុប៉ុន្តែត្រូវបានពលអ្នកភូមិរាប់រយនាក់
ប្រឆាំងតវ៉ានាំគ្នាដុតកង់ឡានបិទផ្លូវរហូតដល់ផ្ទុះអំពើហិង្សាក្នុងហេតុការណ៍ប៉ះទង្គិចគ្នានោះលោកពៅសរតដែលជាកម្មករសំណង់ត្រូវបានគេបាញ់ចំពីក្រោយខ្នងត្រង់ស្មាខាងឆ្វេងហើយបៀមគ្រាប់ជាប់ឆ្អឹងខ្នងទៀតផងបាទលោកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនាងនៅបានទស្សនាបទវិភាគមួយដែលសួរថាតើអាចមានការចាប់ខ្លួនឬសម្របសម្រួលបាទលោកសំរងស៊ីចូលស្រុកតាមការគ្រោងទុកបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដល់លោកពៅមេតាសម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះស្ដីពីមីយ៉ាន់ម៉ាប្រឹងប្រែងក្នុងការធ្វើកំណែទម្រង់ដើម្បីទទួលបានការវិនិយោគកើនឡើងរដ្ឋាភិបាលមីយ៉ាន់ម៉ាដែលប្រែពីការដឹកនាំតាមបែបយោធាមកគ្រប់គ្រងតាមបែបប្រជាធិបតេយ្យបានប្រកាសថាខ្លួនធ្វើកំណែទម្រង់ទៅលើវិស័យនានារួមមានទាំងនយោបាយសេដ្ឋកិច្ចនិងសង្គមហើយកំពុងតែចាប់យកការវិនិយោគពីប្រទេសជិតខាងនិងនៅក្នុងតំបន់សាររបស់មេដឹកនាំមីយ៉ាន់ម៉ាលោកស្រីអ៊ុងសានស៊ូជីនៅក្នុងវេទិកាសេដ្ឋកិច្ចមួយគឺ Myanmar Insight 2009នៅក្នុងទីក្រុងបាងកកប្រទេសថៃបានបញ្ជាក់ថាមីយ៉ាន់ម៉ាកំពុងតែផ្លាស់ប្តូរគោលនយោបាយទីផ្សារសេដ្ឋកិច្ចទម្រង់ច្បាប់សង្គមនិងជាមូលដ្ឋាននៅក្នុងការធ្វើឲ្យសង្គមមានសន្តិសុខប្រជាពលរដ្ឋគ្រប់គ្នាទទួលបានសិទ្ធិសេរីភាពនិងផលប្រយោជន៍ដូចគ្នាលោកស្រីបានបញ្ជាក់ថានៅពេលឆាប់ឆាប់ខាងមុខនេះមីយ៉ាន់ម៉ានិងថៃនឹងផ្ដល់សិទ្ធិឲ្យក្រុមហ៊ុនជាច្រើនដឹកទំនិញឆ្លងកាត់ព្រំដែននៃប្រទេសទាំងពីរនៅក្នុងពិធីនោះរដ្ឋមន្ត្រីក្រសួងវិនិយោគនិងទំនាក់ទំនងសេដ្ឋកិច្ចអន្តរជាតិរបស់មីយ៉ាន់ម៉ាលោកយូទួងទុនបានថ្លែងថាមីយ៉ាន់ម៉ាកំពុងតែស្ថិតនៅក្នុងស្ថិរភាពនៃការរីកចម្រើនទំហំសេដ្ឋកិច្ចពី 8.9 ពលានដុល្លារនៅក្នុងឆ្នាំ2000មក71ពលានដុល្លារនៅក្នុងឆ្នាំ2018ចំណែកការរំពឹងទុកមីយ៉ាន់ម៉ានឹងទទួលបានអត្រាកំណើនសេដ្ឋកិច្ចជាមធ្យម 7% ចាប់ពីឆ្នាំ2019ដល់ឆ្នាំ2023បច្ចុប្បន្នមីយ៉ាន់ម៉ាបានភ្ជាប់ផ្លូវរថភ្លើងពីទីក្រុងមូសេទៅកាន់ខេត្តយូណានរបស់ចិនមីយ៉ាន់ម៉ាបានបញ្ជាក់ថាតាមរយៈផ្លូវរថភ្លើងនេះនឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការតភ្ជាប់សេដ្ឋកិច្ចតំបន់អាស៊ានជាមួយប្រទេសចិនកិច្ចព្រមព្រៀងពាណិជ្ជកម្មរវាងមីយ៉ាន់ម៉ានិងថៃកើនឡើងដល់11ពលានដុល្លារនៅឆ្នាំ2017និង2018ថៃជាដៃគូពាណិជ្ជកម្មធំលំដាប់ទី3និងជាប្រទេសដៃគូវិនិយោគធំលំដាប់ទី4ជាមួយមីយ៉ាន់ម៉ារបាយការណ៍របស់ធនាគារអភិវឌ្ឍអាស៊ីបានបង្ហាញថាមុនឆ្នាំ2011មីយ៉ាន់ម៉ាគឺជាប្រទេសដែលមានសេដ្ឋកិច្ចគ្មានទំនាក់ទំនងទូលាយជាមួយប្រទេសខាងក្រៅគឺស្ថិតនៅក្រោមការដឹកនាំរបស់ពួកយោធាប៉ុន្តែក្រោយមកពេលប្រទេសនេះធ្វើកំណែទម្រង់របបដឹកនាំពាក់កណ្ដាលយោធានិងពាក់កណ្ដាលប្រជាធិបតេយ្យនោះគឺចាប់ពីឆ្នាំ2012ដល់2015សេដ្ឋកិច្ចមានភាពប្រសើរឡើងគឺអត្រាកំណើនសេដ្ឋកិច្ចមានប្រមាណ 7.9%របាយការណ៍រូបិយប័ណ្ណអន្តរជាតិ IMF បានបង្ហាញថានៅឆ្នាំ2019ក្នុងចំណោមប្រទេសទាំង10ជាសមាជិករបស់អាស៊ានគឺមីយ៉ាន់ម៉ាមានទំហំសេដ្ឋកិច្ចលំដាប់ទី7ស្ថិតនៅលើប្រទេសកម្ពុជាឡាវនិងប្រ៊ុយណេទន្ទឹមទៅនឹងការធ្វើកំណែទម្រង់នានាដើម្បីទាក់ទាញអ្នកវិនិយោគមីយ៉ាន់ម៉ាក៏កំពុងតែប្រឈមទៅនឹងការចោទប្រកាន់មួយចំនួនដូចជាការរំលោភសិទ្ធិមនុស្សការសម្លាប់រង្គាលទៅលើជនជាតិភាគតិចរ៉ូហីងយ៉ាការរឹតបន្តឹងសេរីភាពនៃការជួបជុំរបស់ប្រជាពលរដ្ឋនិងការ
រដ្ឋបិទសិទ្ធិសេរីភាពសារព័ត៌មានជាដើមទោះយ៉ាងណារាល់បញ្ហាប្រឈមទាំងនេះមេដឹកនាំមីយ៉ាន់ម៉ាតែងតែឆ្លើយតបដោយទន់ភ្លន់ហើយសន្យាក្នុងការដោះស្រាយបញ្ហាទាំងនេះតាមការស្នើនិងការចង់បានរបស់សហគមន៍អន្តរជាតិលោកស្រីអ៊ុងសានស៊ូជីបានបញ្ជាក់ថាមូលហេតុមួយទៀតដែលផ្ដល់ឱកាសសម្រាប់ការវិនិយោគនៅក្នុងប្រទេសនេះគឺប្រទេសនេះមានចំនួនប្រជាជន53លាននាក់ក្នុងនោះពាក់កណ្ដាលមានអាយុ30ឆ្នាំឬអាយុក្រោមនេះដែលជាកម្លាំងពលកម្មមានសក្តានុពលក្នុងការបំពេញការងារបាឡូននាងមេដឹកនាំចលនាប្រឆាំងនៅក្រៅប្រទេសលោកសំរងស៊ីបានប្រកាសវិលចូលកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខដើម្បីចូលមកជំរុញប្រជាធិបតេយ្យនៅកម្ពុជាខណៈដែលលោកកំពុងជាប់បណ្ដឹងជាច្រើននៅតុលាការហើយមានបណ្ដឹងខ្លះត្រូវបានតុលាការចេញសាលក្រមផងនោះគណៈដែលលោកប្រកាសបែបនេះតើនឹងមានរូបភាពអ្វីកើតឡើងនៅពេលដែលលោកសំរងស៊ីឈានជើងចូលមកកម្ពុជាវិញបាទតទៅនេះសូមទស្សនាបទវិភាគដែលរៀបរៀងជូនដោយខ្ញុំបាទដូចតទៅមេដឹកនាំចលនាសង្គ្រោះជាតិលោកសំរងស៊ីកាលពីពាក់កណ្ដាលខែសីហានេះបានប្រកាសវិលចូលស្រុកវិញនៅថ្ងៃទី9វិច្ឆិកាខាងមុខបន្ទាប់ពីលោករស់នៅក្រៅប្រទេសជាង4ឆ្នាំមកនេះការវិលត្រឡប់របស់លោកនៅពេលនេះគឺដោយមានការត្រៀមរងចាំវិធានការជាបន្តបន្ទាប់ទាំងប៉ូលីសនិងយោធារបស់រដ្ឋាភិបាលលោកហ៊ុនសែនក្នុងការចាប់ខ្លួនលោកសំរងស៊ីទៅអនុវត្តទោសនៅតុលាការតើអាចមានរឿងអ្វីខ្លះដែលអាចកើតឡើងនៅពេលដែលលោកសំរងស៊ីវិលជាន់ដីកម្ពុជាសារជាថ្មីការប្រកាសវិលចូលស្រុករបស់លោកសំរងស៊ីនៅពេលនេះគឺមិនមែនជាលើកទី1នោះទេពោលគឺនៅក្នុង1ឆ្នាំលោកសំរងស៊ីតែងតែប្រកាសយ៉ាងហោចណាស់ក៏ម្ដងដែរចាប់តាំងពីពេលដែលលោកលែងចូលស្រុកនៅក្នុងឆ្នាំ2015មកទោះជាយ៉ាងណានៅក្នុងឆ្នាំ2019សារចូលស្រុករបស់លោកសំរងស៊ីហាក់រន្ធានជាបន្តបន្ទាប់ជាប់ជាប់គ្នាដែលធ្វើឲ្យរដ្ឋាភិបាលលោកហ៊ុនសែនកាន់តែប្រុងប្រៀបកាន់តែខ្លាំងផងដែរថ្លែងប្រាប់ក្រុមអ្នកគាំទ្រខ្លួននៅប្រទេសអូស្ត្រាលីកាលពីថ្ងៃទី18សីហាកន្លងទៅលោកសំរងស៊ីបានប្រកាសថាក្នុងដំណើរចុងក្រោយរបស់លោកលើកនេះលោកនឹងធ្វើដំណើរឆ្វែលកាត់ប្រទេសអាស៊ីមួយចំនួនមុនហោះទៅកាន់ប្រទេសកម្ពុជានៅថ្ងៃទី9វិច្ឆិកាខាងមុខជាអនុប្រធាននេះអនុជួសារអនុប្រធានទីក្រៅជួយបាត់ពីក្រៅអត់គ្រប់បានឥឡូវយើងឃើញថាស្ថានភាពទុំពេលវេលាមកដល់ដែលយើងត្រូវតែជួយប្រជានេះខ្មែរពីក្នុងប្រទេសទៅបំផុសកម្លាំងស្នេហាជាតិកម្លាំងប្រជាធិបតេយ្យដើម្បីដណ្ដើមយកជ័យជំនះជូនប្រជានេះខ្មែរសម្រាប់អ្នកវិភាគនយោបាយលោកបណ្ឌិតឡាវម៉ុងហៃហាក់មិនសូវមានជំនឿចំពោះការប្រកាសរបស់លោកសំរងស៊ីនៅពេលនេះនោះទេតែលោកថាមានសេណារីយ៉ូ2ដែលអាចកើតឡើងនៅពេលដែលលោកសំរងស៊ីចូលស្រុកគឺការចូលស្រុកដោយគ្មានការចាប់ខ្លួនដោយសារការចរចានយោបាយត្រូវរវាងលោកសំរងស៊ីនិងលោកហ៊ុនសែននិងមួយទៀតគឺការចូលទាំងប្រថុយខ្ញុំក៏នឹកឃើញអាចមានអត់ដែរសញ្ញារីយ៉ូ1អានឹងគឺថាដែលជាប់ជាប់មានហើយបាទគឺ19ខែកក្កដាឆ្នាំ2013ដែលគាត់ត្រឡប់មកហ្នឹងអានេះគឺស៊ីណារីយ៉ូ1ស៊ីណារីយ៉ូ1ទៀតគឺដែលមានការបន្ទុះប្រាស់គ្នាខ្លាំងបាទរួមទាំងការចាប់គាត់ផងបើតាមលោកឡាវមង្ហាយមានតែការជជែកគ្នារវាងលោកហ៊ុនសែននិងលោកសំរងស៊ីដើម្បីបើកផ្លូវឲ្យមកវិញទេទើបជាមធ្យោបាយដែលមានសុវត្ថិភាពទាំងជាតិនិងលោកសំរងស៊ីផ្ទាល់ទីជាយ៉ាងណាសម្រាប់អ្នកវិភាគម្នាក់ទៀតគឺលោកកឹមសុខយល់ថាសេណារីយ៉ូទាំងពីរគឺសុទ្ធតែជាគ្រោះថ្នាក់ដល់ជាតិដូចគ្នាដោយសារការបើកផ្លូវដោយគ្មានការចាប់ខ្លួនវាប្រកាសណាស់ថាលោកហ៊ុនសែនពិតជាមានលក្ខខណ្ឌជាមួយនឹងលោកសំរងស៊ីដើម្បីធ្វើយ៉ាងណាឲ្យបកប្រជាជនចំណេញហើយចំពោះការចូលទាំងប្រថុយរបស់លោកសំរងស៊ីវិញវាប្រកាសជាមានការចាប់ខ្លួនតែលោកថាមានរូបភាពធ្ងន់ធ្ងរជាងនេះយ៉ាងណាឧបមាថាលោកសំរងស៊ីប្រថុយចូលស្រុកដោយគ្មានការព្រមព្រៀងគ្នាជាមុនរវាងក្រុមលោកហ៊ុនសែននិងក្រុមលោកសំរងស៊ីទៅចុះក្នុងករណីនេះ
ខ្ញុំគិតថាស្រាលបំផុតលោកសមរង្ស៊ីនឹងត្រូវចាប់ដាក់គុកហើយបើធ្ងន់ជាងនេះនឹងត្រូវបាតកោដៃទី3នៃរបបក្រុងភ្នំពេញវាយបាយក្បាលសិនហើយអាជ្ញាធរនៃក្រមលោកហ៊ុនសែនប្រើលេសការពារសុវត្ថិភាពនិងព្យាបាលរបួសចាប់យកទៅដាក់ឃុំក្នុងផ្ទះដោយករណីលោកកឹមសុខាអញ្ចឹងនេះស្រាលបំផុតហើយគូរំលឹកផងដែរថាដោយសារទំនាស់នយោបាយជាមួយនឹងលោកហ៊ុនសែនបានធ្វើឲ្យលោកសំរងស៊ីចាក់ចេញពីកម្ពុជាជាច្រើនលើកដោយសារតែជាប់បណ្ដឹងនានារបស់រដ្ឋាភិបាលលោកហ៊ុនសែនតែជាទូទៅនៅពេលដែលលោកសំរងស៊ីវិលចូលកម្ពុជាវិញគឺតែងតែមានភ្លើងខៀវពីលោកហ៊ុនសែនជានិច្ចសម្រាប់លោកកឹមសុខប្រសិនជាការវិលចូលស្រុកនៅពេលនេះដែលមានភ្លើងខៀវពីលោកហ៊ុនសែនវាអាចជាអន្ទាក់មួយដើម្បីបញ្ចប់ជីវិតនយោបាយរបស់លោកសំរងស៊ីតែម្ដងលើពីនោះទៀតវាអាចឲ្យបកប្រជាជនបន្តដំណើរដល់ទៅ15ឆ្នាំទៀតដោយគ្មានការបារម្ភពីសម្ពាធអន្តរជាតិចំណែកឯការចូលទាំងប្រថុយរបស់លោកសំរងស៊ីវិញនឹងធ្វើឲ្យមានការប៉ះទង្គិចរវាងអ្នកគាំទ្របកទាំងពីរហើយអន្តរជាតិនឹងដាក់សម្ពាធកាន់តែខ្លាំងថែមទៀតមកលើរដ្ឋាភិបាលលោកហ៊ុនសែនទោះជាយ៉ាងណាលោកកឹមសុខវិភាគថាប្រសិនជាបកប្រឆាំងអាចរៀបចំយុទ្ធសាស្ត្ររបស់ខ្លួនបានច្បាស់ក្នុងការវិលត្រឡប់នេះវានឹងហុចប្រយោជន៍ដល់លោកសំរងស៊ីវិញទោះជាប្រថុយក៏ដោយប៉ុន្តែមានយុទ្ធសាស្ត្រដល់កម្រិតនិងបណ្ដាញងើបឡើងតវ៉ាគ្រប់គ្រាន់ក្នុងការបន្តសកម្មភាពក្រោយពេលដែលគេចាប់លោកសំរងស៊ីនោះខ្ញុំគិតថាកម្ពុជានឹងមានការប្រែប្រួលមុខមាត់ខ្លះបន្ទាប់ពីឆ្លងកាត់ភាពសោកសៅមួយឈុតធំក្រោយការប៉ះទង្គិចគ្នានៃរបបក្រុងភ្នំពេញលោកហ៊ុនសែននិងអ្នកគ្រប់គ្រងលោកសំរងស៊ីលោកសំរងស៊ីធ្លាប់ប្រកាសជាច្រើនលើកច្រើនសារទាំងសាធារណៈនិងក្នុង Facebook របស់លោកពីការវិលត្រឡប់មកកម្ពុជាវិញទូជាការលើកឡើងរបស់លោកប្រែប្រួលជានិច្ចនៅពេលដែលដល់ថ្ងៃត្រូវមកក៏ដោយជាក់ស្ដែងកាលពីខែវិច្ឆិកាឆ្នាំ2015ក្នុងពេលដែលលោកជួបជុំជាមួយនឹងអ្នកគាំទ្រនៅប្រទេសកូរ៉េខាងត្បូងលោកក៏បានប្រកាសជាអឡារឹកថាលោកនឹងវិលចូលស្រុកវិញបើទោះបីជាស្លាប់ក៏ដោយតែនៅថ្ងៃមកដល់លោកបានបង្វែរជើងយន្តហោះរបស់លោកទៅកាន់ប្រទេសបារាំងវិញលោកសំរងស៊ីបានលុបចោលគម្រោងវិលចូលស្រុកវិញជាញឹកញាប់ធ្វើឲ្យការប្រកាសលើកនេះទោះជាហាក់ច្បាស់លាស់ក៏ដោយក៏ប៉ុន្តែនៅតែមានអ្នកមិនជឿអ្នកវិភាគនយោបាយលោកអែមសវណ្ណារាមានប្រសាសន៍ថាលោកមិនសូវមានជំនឿចំពោះការប្រកាសរបស់លោកសំរងស៊ីលើកនេះនោះទេដោយសារតែវានៅមិនទាន់ដល់ដំណាក់កាលចុងក្រោយនៃជីវិតនយោបាយរបស់លោកសំរងស៊ីគណៈគាត់ចូលគេចាប់គាត់ទៅហើយទី1ទី2វាអាចធ្វើឲ្យសម្ពាធអន្តរជាតិគេដាក់បន្ទុកមកលើរដ្ឋាភិបាលកាន់អំណាចពាក់ព័ន្ធនឹងការអនុវត្តសិទ្ធិមនុស្សជាទឹកដីហ្នឹងហើយព្រោះគាត់ជាអ្នកដឹកនាំនយោបាយបកប្រឆាំងមួយដែលលេចមុខជាងគេណាអញ្ចឹងខ្ញុំគិតថាជារឿងមួយហើយតទៅដំណាក់កាលចុងក្រោយគាត់អត់មានជំរឿសបានគាត់ចូលបើថាគាត់មានជំរឿសគាត់អត់ចូលមកទេគាត់នៅខាងក្រៅហើយបាទការបើកភ្លើងខៀវចុងក្រោយចំពោះលោកសំរងស៊ីដែលលោកហ៊ុនសែនគឺនៅខែកក្កដាឆ្នាំ2013ខណៈដែលការបោះឆ្នោតកាន់តែគៀកស្របពេលដែលលោកហ៊ុនសែនកំពុងកាន់ទុកឪពុកស្លាប់ផងដែរនោះលោកបានស្នើសុំព្រះមហាក្សត្រឲ្យព្រះរាជទានទោសលោកសំរងស៊ីដែលតុលាការក្រុងភ្នំពេញសម្រេចឲ្យលោកសំរងស៊ីជាប់ពន្ធនាគាររយៈពេល11ឆ្នាំក្នុងករណីដកបង្គោលព្រំដែននិងផ្សព្វផ្សាយព័ត៌មានមិនពិតពាក់ព័ន្ធទៅនឹងព្រំដែនកម្ពុជាវៀតណាមឆ្នាំ2010ចំណុចខ្លះអាចបញ្ជាក់ថាលោកសំរងស៊ីមិនចង់ឲ្យមានការចាប់ខ្លួនចំណែកលោកហ៊ុនសែនក៏មិនចង់ចាប់ខ្លួនលោកសំរងស៊ីដែរលោកហ៊ុនសែនប្រើសារគំរាមបន្តបន្ទាប់ចង់បញ្ជាក់ឲ្យដឹងថាបើលោកសំរងស៊ីហ៊ានចូលស្រុកនឹងមានការចាប់ខ្លួនចំណែកលោកសំរងស៊ីប្រកាសគៀងគោឲ្យប្រជាពលរដ្ឋទទួលការវិលត្រឡប់របស់លោកឲ្យបានច្រើនជៀសវាងការបាញ់សម្លាប់ដោយលោកកែមលីឬចាប់ខ្លួនដោយលោកកឹមសុខា
ហេតុផលទាំងនេះអាចបង្ហាញថាក្តីស្រមៃរបស់លោកសំរងស៊ីមិនមែនត្រូវចាប់ខ្លួនឬបាញ់សម្លាប់ទេគឺជាការចរចាដែលអាចផ្តល់ភាពប្រសើរឡើងដល់អតីតមន្ត្រីបកសង្គ្រោះជាតិក្នុងការវិលចូលឆាកនយោបាយវិញប៉ុន្តែក្តីស្រមៃរបស់លោកសំរងស៊ីហាក់សម្រេចបានដល់កម្រិតណានោះគឺអាស្រ័យទៅលើសន្ទុះនៃការគាំទ្រពីប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិបាទប្រិមិត្តជាទីមេត្រីមិននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់សំខាន់ដែលមានដូចតទៅបាទសង្គមស៊ីវិលនិងរដ្ឋាភិបាលនៅតែខ្វែងគំនិតគ្នាទៅលើយន្តការជំរុញលើកកម្ពស់សេរីភាពបញ្ចេញមតិពិសេសករណីចោះដោះស្រាយទំនាស់ដីធ្លីករណីនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានចេញរបាយការណ៍វិដំឡៃថ្មីទៀតថាសេរីភាពមូលដ្ឋាននៅកម្ពុជាកំពុងរងការយាយីពីប្រព័ន្ធយុត្តិធម៌និងកងកម្លាំងយុត្តិធម៌បាទប៉ុន្តែការលើកឡើងនេះត្រូវបានរដ្ឋាភិបាលច្រានចោលរដ្ឋាភិបាលបានសម្រេចផ្តល់ដីសម្បទានសង្គមមកកិច្ចមួយកន្លែងនៅក្នុងខេត្តឧត្តរមានជ័យទៅឲ្យពលរដ្ឋមួយក្រុមមកពីខេត្តត្បូងឃ្មុំប៉ុន្តែពលរដ្ឋមួយចំនួនដែលនៅក្នុងខេត្តឧត្តរមានជ័យជំទាស់ដោយចោទអាជ្ញាធរខេត្តនេះថាយកដីរបស់ពួកគេបែងចែកទៅឲ្យពលរដ្ឋផ្សេងបាននៅព្រឹងនេះប្រធានរាជបណ្ឌិតសភាលោកសុកទូចលើកឡើងថាពលរដ្ឋខ្មែរដែលគ្មានសមត្ថភាពសងលុយកម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានចំនួនតែ 1% ប៉ុណ្ណោះក្នុងចំណោមអ្នកខ្ចីជិត2លាននាក់ហើយថាការសិក្សាស្រាវជ្រាវថ្មីរបស់អង្គការក្នុងស្រុកចំនួន2គឺគ្មានដំណោះស្រាយបាទប្រិយមិត្ត VOD ជាទីមេត្រីកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា